អត់ឡានទៀតឡានគេមកឡានគេមកឡានឡានគេគេគាត់ទិញតែកាត់ឡើងហើយឲ្យជិះឡាននេះជិះទៅចតាណាគ្រាចេះបាត់យើងក៏កូនណាចង់តោសិនណាជិះតោតែមកសួរបលីបងខ្ញុំទៅមកមិនទាន់ដឹងហើយ